Yeah.
นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะខ្ញុំព្រះករុណាសូមនមស្ការចំពោះព្រះភគវន្តមុនីអរហន្តសម្មាសម្ពុទ្ធអង្គនោះព្រមទាំងប្រធាននិងព្រះអរិយសង្ឃដោយសេចក្តីគោរពផងហើយសូមចម្រើនពរញាតិញោមទាំងអស់ដែលជាម្ចាស់វេនទេសនាប្រចាំថ្ងៃនេះនិងចម្រើនពរញាតិញោមទាំងអស់ដែលកំពុងតែមានវត្តមាននៅក្នុងទីនេះដើម្បីត្រង់ត្រាប់ស្ដាប់នៅព្រះធម៌ទេសនាថ្ងៃនេះជាថ្ងៃអាទិត្យ10រោចខែស្រាបឆ្នាំកឯកស័កពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី25ខែសីហាគ្រិស្តសករាជ2019ថ្ងៃនេះជាវេនទី5នៃការទេសនាប្រចាំសប្តាហ៍នៅក្នុងរដូវព្រះវស្សានៃវត្តខេមរៈរង្សីរបស់យើងហើយវេនទី5ថ្ងៃនេះត្រូវចំវេនរបស់លោកគ្រូអាចារ្យគឹមប្រាក់សនឧបាសិកាសឿមអ្នកស្រីឡាច់លីសានិងគ្រួសារអ្នកស្រីធៀងឬក៏ជីវភេជិនបងអង្គធម្មកថាដែលសម្ដែងប្រធោនៅក្នុងឱកាសនេះត្រូវចំភារៈភ្នាក់ងាររបស់មកអង្គអាត្មាជាអង្គធម្មកថាដើម្បីសម្ដែងធម៌ទេសនាចែកជូនដល់ញាតិញោមទាំងអស់ដើម្បីជាបដិការៈតបស្នងឆ្លងនៅសទ្ធារបស់ញាតិញោមដែលតែងតែអញ្ជើញមកវត្តធ្វើបុណ្យសុនទាននៅក្នុងវត្តខេមរៈរង្សីនេះជាប់មិនដាច់ប៉ុន្តែមុននឹងសម្ដែងព្រះធម៌ទេសនាឬក៏លើកយកនៅមេត្តាធម៌ណាមួយមកសម្ដែងនៅក្នុងឱកាសនេះខ្ញុំប្រកាសរណាអាត្មាភាពក៏សូមខលខន្តីអភ័យទោសអំពីសំណាក់ញាតិញោមពុទ្ធបរិស័ទដែលស្ដាប់ប្រធោនៅក្នុងឱកាសនេះផងដែរក្រែងការសម្ដែងប្រធោមានការខុសខាតបាត់បាត់អក្ខរបាលីសេចក្ដីអត្ថាធិប្បាយណាមួយពុំសមរម្យឬក៏បំពេញទៅតាមអធ្យាស្រ័យរបស់ញាតិញោមទេក៏សូមធ្វើខលខន្តីអភ័យទោសផងដូច្នេះការទេសនានៅក្នុងឱកាសនេះអាត្មានឹងសូមលើកយកនៅប្រធោបន្តពីសព្ទាមុនដែលប្រដេចប្រគុណបច្ចៅអធិការលោកបានសម្ដែងអំពីមង្គលសូត្រ38ប្រការដោយសារនៅក្នុងរដូវព្រះវស្សានេះវត្តខេមរៈរង្សីរបស់យើងសម្ដែងប្រធោទេសនាអំពីមង្គលសូត្រ38ប្រការតភាគពីភាគទី1រហូតដល់ចេញព្រះវស្សាកាលពីសប្តាហ៍មុនប្រដេចប្រគុណបច្ចៅអធិការលោកក៏បានសម្ដែងអំពីគាថាទី4នៃមង្គលសូត្រដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមេត្តាបេតោឧបត្ថានំពតតិរៈសសង្កហោអនាគុលាចកម្មន្តាអេតមង្គលមុតមង្គមានន័យជាភាសាខ្មែរថាកិរិយាបំរើមេត្តាមួយកិរិយាបំរើបីតាមួយសេចក្តីសង្គ្រោះដល់បុត្រនិងភរិយាមួយការងារដែលមិនច្របូកច្របល់មួយទាំង4នេះជាមង្គលដ៏ឧត្តមតែប្រដេចប្រគុណបច្ចៅអធិការលោកក៏បានសម្ដែងស្ដីអំពីការកិរិយាបំរើមេត្តានិងកិរិយាបំរើបីតារួចហើយនៅក្នុង
សប្តាហ៍នេះអាត្មាភាពសូមលើកយកនៅសេចក្តីសង្គ្រោះដោយបុត្រនិងភរិយានិងការងារមិនច្របូកច្របល់មកសម្ដែងចែកជូនញាតិញោមជាធម្មទានដូចតទៅពោពាក្យថាសង្គ្រោះដល់បុត្រនិងភរិយានេះជាមង្គលដែលព្រះសម្មាសម្ពុទ្ធបានសម្ដែងថាបើបុគ្គលដែលមានបុត្រនិងមានភរិយាយើងធ្វើសេចក្តីសង្គ្រោះដល់បុត្រនិងភរិយាឲ្យបានត្រឹមត្រូវទេជាមង្គលដល់ឧត្តមមង្គលនឹងមានន័យថាសេចក្តីចម្រុងចម្រើនរុងរឿងឬក៏សេរីសួស្តីរីកចម្រើនជាដើមនៅក្នុងជីវិតនិងនៅក្នុងគ្រួសារនឹងឯងតើអ្វីទៅជាបុត្របុត្រនឹងជាភាសាសំស្ក្រិតប៉ុន្តែបើភាសាខ្មែរយើងហៅថាកូនកូននឹងជាងតែញាតិញោមទាំងអស់ធ្លាប់មានកូនអាត្មាមិនដែលមានកូនទេអញ្ចឹងមិនដឹងថាសង្គ្រោះយ៉ាងណាប៉ុន្តែនៅពេលនេះអាត្មាភាពក៏សូមលើកយកមកសម្ដែងទៅតាមពុទ្ធដីកាឬក៏ទៅតាមគម្ពីរដែលព្រះសម្មាសម្ពុទ្ធសម្ដែងតែប៉ុណ្ណោះដើម្បីឲ្យញាតិញោមបានជ្រាបថាតើញាតិញោមមានកូននឹងត្រូវសង្គ្រោះកូននឹងយ៉ាងណាដើម្បីឲ្យដើរតាមកន្លងធម៌ឬក៏ឲ្យមានសេចក្តីរីកចម្រើនឬក៏ជ័យជំនះនៅក្នុងជីវិតប្រចាំថ្ងៃនឹងកូននេះក្នុងពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមាន3ពូកកូនទី1នោះហៅថាអតិជាតបុត្រអតិជាតបុត្រនឹងមានន័យថាកូននឹងល្អប្រសើរក្រៃលែងជាកូនប្រសើរជាងគេទាំងអស់ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាកូននឹងដឹកនាំឲ្យម្ដាយឪពុកនឹងរក្សាសិលដឹងនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃនឹងហៅថាអតិជាតបុត្រគឺកូនដោះល្អប្រសើរបើកូនរបៀបនេះតាមពុទ្ធតាមសុភាសិតខ្មែរយើងដែលបានពោលនឹងថាខេរះឆ្លងផ្លូវកូនកើតមុនឪព្រោះតាដើរលេងណែហើយញោមធ្លាប់ឬសុភាសិតនឹងទេខេរះឆ្លងផ្លូវកូនកើតមុនឪព្រោះតាដើរលេងមានន័យថាមានន័យថាម៉េចកូនកើតម៉េចកូនកើតក្រោយឪតែមិនកូនទៅកើតមុនឪនឹងបងកូនកើតមុនឪនឹងមានន័យថាកូននឹងជាណតិថាដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃហើយដឹងនៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធហើយចេះដឹកនាំម្ដាយឪពុកនឹងឲ្យសកលព្រះពុទ្ធព្រះធម៌ព្រះសង្ឃហើយប្រតិបត្តិទៅតាមធម៌របស់ព្រះពុទ្ធនឹងដើម្បីរួចចាកនៅកាមឬក៏ដើម្បីបាននៅសេចក្តីសុខនៅសេចក្តីចម្រើននៅក្នុងជីវិតនឹងដែលហៅថាកូនកើតមុនឪហើយដល់កូនទី2នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអវជាតបុត្រអវជាតបុត្រនឹងគឺកូនល្អមធ្យមមានន័យថាកូននឹងចេះដឹងដល់នៅត្រៃសរណគមមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃហើយម្ដាយនឹងក៏ចេះដឹងដល់នៅត្រៃសរណគមមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃហើយរក្សាសិលប្រតិបត្តិតាមធម៌អារបស់ព្រះពុទ្ធសាសនាដូចគ្នាគឺដឹកនាំគ្នាទាំងអស់គ្នានឹងរក្សាសិលប្រតិបត្តិធម៌ដើម្បីសេចក្តីសុខនឹងហៅថាអនុជាតបុត្រគឺកូនល្អមធ្យមហើយដល់កូនបន្តនឹងគឺអត់ល្អហៅថាអវជាតបុត្រគឺមិនស្គាល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃមិនដល់ត្រៃសរណគមមិនដឹងធម៌អានព្រះពុទ្ធសាសនាមិនប្រតិបត្តិតាមព្រះធម៌ដើម្បីសេចក្តីសុខសេចក្តីចម្រើននោះហៅថាអវជាតបុត្រដូច្នេះកូនចុងក្រោយនឹងជាកូនដែលនាំទុកលំបាកដល់ម្ដាយឪពុកជាដើមដែលខុសតាមកន្លងធម៌ហៅថាអវជាតបុត្រតើត្រូវសង្គ្រោះក
កូនដូចម្ដេចម្ដាយឪពុកនឹងត្រូវសង្គ្រោះកូនដូចម្ដេចតើញាតិញោមសង្គ្រោះដូចម្ដេចអាត្មាមិនដែលសង្គ្រោះមិនដែលដឹងថាសង្គ្រោះកូននឹងយ៉ាងណាដែរព្រោះមិនធ្លាប់មានកូនតែប៉ុន្តែនៅក្នុងទីនេះអាត្មាភាពសូមលើកយកនៅគោលធម៌របស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់សម្ដែងថាឪពុកម្ដាយនឹងត្រូវសង្គ្រោះកូនតាមកន្លងធម៌5យ៉ាងទី1នឹងហាមកូនមិនអោយធ្វើអំពើអាក្រក់ទី2អោយកូននឹងធ្វើអំពើល្អដល់ទី3អោយកូនរៀនសូត្រសិលសាស្ត្រទី4ដណ្ដឹងស្វាមីភរិយាអោយកូននិងទី5ចែកទ្រព្យសម្បត្តិដល់កូនក្នុងកាលគួរណែនឹង5ចំណុចហ្នឹងហើយដល់អាត្មាឃើញចំណុចទី4រៀបចំដណ្ដឹងគូស្វាមីអោយកូនចៅនឹងប្រទេសនៅស្រុកអាមេរិកនឹងញោមរៀបចំឲ្យបានទេកូនគេទៅរកប្តីប្រពន្ធខ្លួនគេឬក៏ញោមដាក់ទុកដាក់បងអញ្ចឹងទៅពេលដើមនឹងពេលដើមខ្មែរយើងនៅសម័យលង្វែកនឹងនិយាយថានំមិនធំជាងនាលណែដូចញោមឃើញរឿងអីរឿងនាងទុំទាវណ៎ណាអញ្ចឹងទៅដល់កូនដល់ថាម្ដាយឪពុកមានកូននឹងចង់ឲ្យកូនជួបអ្នកមាននេះជាដើមទៅបង្ខំកូននៅការសិទ្ធិការដង្ខើយជាដើមនោះណាប៉ុន្តែដល់សម័យហ្នឹងដូចថាញុំបង្ខំកូនចៅទុកដាក់អីមិនបានទេគេស្លាញ់គឺគេតាមចិត្តគេខ្លួនគេហើយអញ្ចឹងទេហ្នឹងដូច្នេះសម័យនេះគឺនាលធំជាងនំវិញពីសម័យមុននំធំជាងនាលនំមិនធំជាងនាលទេដូចដូនផាន់ហ្នឹងគាត់បង្ខំឲ្យនាងទាវជួបអរជូននេះជាដើមណាដើម្បីបានប្តីអ្នកមាននេះជាដើមទៅហើយដល់ចែកទ្រព្យសម្បត្តិដល់កូនក្នុងកាលគួរដល់ចែកសម្បត្តិដូចស្រុកយើងអញ្ចឹងពេលដើមដូចថាមានដីច្រើនទៅកាលណាកូនធំឡើងណាកូននេះប្រមាណហិកតាអីអញ្ចឹងទៅណាចែកទ្រព្យមាសប្រាក់អីជាដើមប៉ុន្តែនៅស្រុកអាមេរិកនេះញោមចែកអុយកូនវាមិនយកទេណាដូចគ្រួសារមួយនោះញោមមួយគាត់មានកូនគាត់ខំទៅជួលស្តូរិចអីដាក់មាសដាក់ប្រាក់អីទៅគឺថាឯងកូនម្ដាយទុកលុយប្រមាណ100,000 ដុល្លារនោះមាសប្រមាណតលឹងនេះនៅក្នុងឃ្លាំងហ្នឹងដល់កូនតិចទៀតរៀនចប់ទៅយកទៅដល់កូននោះថាម៉ែទៅយកទៅកូនមិនយកទេអញ្ចឹងទៅកូននោះវាធំឡើងវារៀនសូត្រវាចេះដឹងទៅវាទៅរកការងារខ្លួនវាមិនត្រូវការទ្រព្យសម្បត្តិម្ដាយចែកឲ្យទេប៉ុន្តែសម័យដើមហ្នឹងគឺអញ្ចឹងសម័យដើមហ្នឹងម្ដាយឪពុកហ្នឹងមានទ្រព្យសម្បត្តិចេះទេប្រុងប្រយ័ត្នការពារទុកឲ្យកូនហើយបារម្ភពីកូនគេថាពេលកូនមានគ្រួសារអញ្ចឹងទៅចង់ចែកទ្រព្យសម្បត្តិទុកដាក់ឲ្យកូនបានតកុំតកើងអញ្ចឹងប៉ុន្តែការចែកទ្រព្យបែបនេះវាជាការល្អហើយប៉ុន្តែនៅក្នុងពុទ្ធសាសនាយើងចែកទ្រព្យឲ្យកូននឹងមាន2យ៉ាងទី1យើងចែកទ្រព្យបន្តនឹងមានលុយមានកាក់ប្រាក់ទ្រព្យសម្បត្តិអីជាដើមប៉ុន្តែការចែកទ្រព្យដោះប្រភេទដល់កូននឹងគឺចែកអរិយទ្រព្យណាអរិយទ្រព្យ7យ៉ាងអរិយទ្រព្យ7យ៉ាងនឹងគឺអ្វីទៅដូចជាកាលព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងថ្មីថ្មីព្រះអង្គត្រាស់ដឹងថ្មីថ្មីនឹងព្រះអង្គវិលត្រឡប់មកកបិលផោះនគរវិញដើម្បីប្រោះក្រុមញាតិវង្សនឹងពេលនោះព្រះរាហុលកុមារនឹងកូនរបស់ព្រះពេលដែលព្រះចេញសាងប្រភ្នោះអាយុ29ឆ្នាំនឹងនាងពុំពាយសោធរានឹងប្រសូតរាហុលកុមារនឹងហើយដល់ពេលព្រះអង្គបានត្រាស់ដឹងទៅរាហុលកុមារនឹងអាយុបាន7ឆ្នាំព្រះអង្គត្រឡប់មកទៅនាងពុំពាយសោធរានឹងបញ្យុះកូនថាណែកូនឯងទៅសុំទៅអូឯងមានទ្រព្យច្រើនណាស់ទៅសុំទ្រព្យពីឪពុកណោះលោកអង្គនៃកំពុងនិមន្តបិណ្ឌបាតនឹងឪពុកផងកូនហើយកូនទៅសុំទ្រព្យមើលតើឪពុកនឹងចែកទ្រព្យអីឲ្យខ្លះបានដល់កូន
អញ្ចឹងទេព្រះពុទ្ធមិនដឹងថាមានទ្រព្យអីចែកកូនដែរមានតែបាត1អញ្ចឹងទេព្រះពុទ្ធមានតែឲ្យអរិយទ្រព្យបកលអរិយទ្រព្យ7យ៉ាងហ្នឹងដល់ព្រះរាហុលកុមារហ្នឹងទ្រព្យទាំង7ហ្នឹងអីខ្លះទី1ហៅថាសទ្ធាធនังសទ្ធាធនังហ្នឹងគឺការជឿជឿហ្នឹងជឿលើអីជឿលើព្រះពុទ្ធព្រះធម៌ព្រះសង្ឃឲ្យព្រះអង្គសម្ដែងធម៌ហ្នឹងឲ្យរាហុលកុមារហ្នឹងឲ្យជឿលើព្រះពុទ្ធព្រះធម៌ព្រះសង្ឃហ្នឹងដល់ទី2សីលធនังសីលធនังហ្នឹងគឺទ្រព្យគឺសិលទ្រព្យគឺសិលណាឲ្យរក្សាសិលដោយសិលញាតញោមរក្សារាល់ថ្ងៃមានបានញោមញោមរក្សាសិលរាល់ថ្ងៃមានបានទីមកវត្តហ្នឹងណាអាចារ្យនំសូនឧបការសមយ៉ាងបន្តេវិសុងវិសុង5 5អីខ្លះមានសិល5សិល8សិល10ក៏បានដែរសិល5ហ្នឹងទី1មិនសម្លាប់សត្វទី2មិនលួចទ្រព្យគេទី3មិនប្រព្រឹត្តខុសក្នុងកាមទី4មិននិយាយកុហកនិងទី5មិនផឹកគ្រឿងស្រវឹងហ្នឹងទាំង5នេះហៅថាសិល5អញ្ចឹងទេព្រះពុទ្ធហ្នឹងឲ្យប្រះរាហុលកុមារហ្នឹងឲ្យនៅសិលលក្ខណังទ្រព្យគឺសិលហើយដល់ទី3ឲ្យហេរិថនังហេរិថនังឲ្យនៅសេចក្តីខ្មាស់បាបហើយអតបៈថនังសេចក្តីកំពើមបាបចាកាសថនังនឹងឲ្យការចិញ្ចាកម្មឬក៏ឲ្យនៅការបរិច្ចាគទ្រព្យដូចថាឲ្យរាហុលកុមារនឹងចេះបរិច្ចាគទ្រព្យធ្វើបុណ្យនេះជាដើមនឹងហើយដល់ទី7នឹងបញ្ញាថនังគឺឲ្យនៅបញ្ញាបញ្ញានឹងគឺពន្លឺគឺការចេះដឹងនឹងបញ្ញានៅក្នុងពុទ្ធសាសនានឹងបានដល់ការដឹងនៅអរិយសច្ចទាំង4ឲ្យរាហុលកុមារនឹងដឹងថាជីវិតកើតមកនឹងគឺមានទុក្ខហើយមានជាតិមានចរិយាភិធិមរណៈឯជាដើមនឹងឲ្យយល់នៅអនិច្ចំទុក្ខំអនត្តាថាជីវិតយើងនឹងមិនទៀងស្លាប់ទៅជាធម្មតាជាដើមនឹងមានន័យថាឲ្យបញ្ញានៅក្នុងពុទ្ធសាសនានឹងបានព្រះសម្មាសម្ពុទ្ធាការឲ្យទ្រពទាំង7យ៉ាងនេះឈ្មោះថាអរិយទ្រពអរិយទ្រពនឹងគឺទ្រពដោះប្រសើរក្នុងមង្គលសូត្រព្រះអង្គសម្ដែងថាការសង្គ្រោះដល់ភរិយានឹងជាមង្គលដល់ដំដែរដូច្នេះតើប្តីត្រូវសង្គ្រោះដល់ភរិយានឹងតាមគោលខោគោលធម៌ប្រមាណយ៉ាងដូច្នេះញោមរតសននឹងធ្លាប់មានគ្រួសារនឹងត្រូវសង្គ្រោះមិនអាត្មាមិនធ្លាប់មានដែរបងនឹងអញ្ចឹងទេនៅក្នុងអាត្មាសូមលើកយកនៅគោលធម៌ដែលព្រះសម្មាសម្ពុទ្ធនឹងថាប្តីនឹងត្រូវសង្គ្រោះប្រពន្ធនឹងដោយគោលធម៌5យ៉ាងដែរទី1នឹងរាប់អាននឹងលើកតម្កើងទី2មិនមើលងាយដល់ទី3មិនក្បត់ចិត្តទី4ប្រកិលភាពជាធំនិងទី5ជូនគ្រឿងតាក់តែងមែនណាគ្រូគ្រឿងអលង្ការនឹងតើក្នុងការដែលព្រះសម្មាសម្ពុទ្ធប្រាសម្ដែងថារាប់អាននិងលើកតម្កើងនឹងវាដូចម្ដេចលើកតម្កើងនឹងគឺតាមធម៌នឹងថាធ្វើប្រយោជន៍ដល់ភរិយាធ្វើប្រយោជន៍នឹងដូចម្ដេចទៀតធ្វើប្រយោជន៍នឹងមានន័យថាប្តីនឹងឬក៏ស្វាមីនឹងត្រូវតែបញ្យលឲ្យភរិយានឹងសកលគុណទោសបុណ្យបាបឬក៏សកលនៅប្រយោជន៍បច្ចុប្បន្ននិងប្រយោជន៍បរលោកប្រយោជន៍បរលោកនឹងថាអើពេលដែលយើងនៅរស់នឹងត្រូវតែធ្វើបុណ្យសុនទានអ៊ីចឹងទៅទុកជាទ្រព្យដើម្បីស្លាប់ទៅធ្វើជាសម្ពាយសម្រាប់ទៅតាមលោកខាងនេះដែលស្លាប់ទៅនឹងឈ្មោះថាប្រាប់ប្រយោជន៍ដល់ប្រពន្ធហើយដល់បន្តមកទៀតលើកតម្កើងឬក៏រាប់អានប្រពន្ធនឹងដោយការនិយាយពាក្យផ្អែមល្ហែមគឺមិននិយាយពាក្យត្រកោះបោះបោកអីជាដើមនឹងឈ្មោះថាលើកតម្កើងប្រពន្ធ
ហើយដល់ទី2มันមើលងាយអ្វីទៅมันមើលងាយប្រព័ន្ធมันមើលងាយប្រព័ន្ធហ្នឹងតាមប្រធរហ្នឹងថាมันប្រើអំពើហឹង្សាដល់ទី4ហ្នឹងប្រកលជាធំជាធំហ្នឹងគឺដូចថាសុភ័ក្រខ្មែរយើងប្រពៃណីពីដើមមកស្ត្រីហ្នឹងគេចាត់ទុកជាមេផ្ទះមេផ្ទះហ្នឹងមេហ្នឹងជាធំអញ្ចឹងទេស្ត្រីហ្នឹងមានប្តីហ្នឹងត្រូវផ្ដល់ភាពជាធំដល់ប្រពន្ធគឺត្រូវឲ្យប្រពន្ធហ្នឹងទុកដាក់តាក់តែងរៀបចំទ្រព្យសម្បត្តិអីជាដើមនៅក្នុងគ្រួសារហ្នឹងគ្រប់យ៉ាងប្តីហ្នឹងទៅធ្វើប្រពន្ធហ្នឹងដាក់ទុកដាក់ដល់ទី5ហ្នឹងជូនគ្រឿងតាក់តែងជូនគ្រឿងតាក់តែងមានន័យថាឧស្សាហ៍ទិញមាសទិញពេជ្រទិញគ្រឿងអលង្ការហ្នឹងឲ្យប្រពន្ធហើយបើថាមិនឲ្យប្រពន្ធទេឲ្យលុយដាក់ក្នុងបែងទេហ្មងទៅប្រពន្ធស្លាញ់អីទៅទិញតាមចិត្តទៅទិញតាមចិត្តហើយទៅទិញតាមចិត្តមិនអស់ចិត្តទៀតតែថាប្តីហ្នឹងមិនយកចិត្តទុកដាក់ឯតលទេប្តីហ្នឹងទៅទិញខ្លួនឯងមកឲ្យបានសុខចិត្តណែហ្នឹងតែមកលឺគេថាទេតែតាមលឺគេថាតាតាឲ្យលុយដាក់បែងទៅនឹងសុបាយចិត្តហើយឲ្យទៅទិញថាទំនេរទៅទិញខ្លួនឯងណាលុយដាក់ច្រើនអោយហើយអញ្ចឹងទៅទិញទៅប្រទេសតាតាបើមិនចង់បានលុយទេថាលោកឲ្យតែមានចិត្តទៅទៅទិញពេជ្រមួយក្របអីមកអោយក៏បានដែរតែនេះតាមលឺតាមលឺអានឹងថាប្តីត្រូវសង្គ្រោះប្រពន្ធដោយធ5យ៉ាងហ្នឹងហើយដល់ភរិយាដល់ភរិយាហ្នឹងត្រូវសង្គ្រោះប្តីវិញប្រមាណយ៉ាងដែរណែភរិយាហ្នឹងត្រូវសង្គ្រោះប្តី5យ៉ាងដូចគ្នា5យ៉ាងដូចគ្នាណាទី1ហ្នឹងចាត់ចែងការងារដោយប្រពៃណាដូចជាដាំស្លនៅដាំស្លឬក៏នាំប្តីនឹងទៅញ៉ាំនៅអ៊ីនអោជាដើមអាចចាត់ចែងទូទៅប្រយពេលដើមខ្មែរយើងថាស្ត្រីវល់មិនជុំចង្ក្រានណាទៅថាត្រូវចេះដាំស្លអីមិនអោយទៅណាទេនៅតែដាំតែស្លរៀបចំទុកដាក់រែងបុកគ្រឿងនេះជាដើមនឹងប្រទេសសម័យនេះនៅអាមេរិកនឹងបើថាញោមណាកជិលនាំប្តីទៅអិនអោឬក៏ទៅហាំមឺហ្គើគុយទាវភ្នំពេញជាដើមហ្នឹងអាហ្នឹងគេថាបងហើយដល់ទី3มันក្បត់ចិត្តប្តីมันក្បត់ចិត្តប្តីហ្នឹងបានដល់សិក្ខាបទទី3នៃសិល5ឬក៏បញ្ចសិលរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺកាមេសុមិច្ឆាចារាគឺការមិនប្រព្រឹត្តខុសនៅក្នុងកាមហើយដល់ទី4ហ្នឹងរក្សាទ្រព្យសម្បត្តិដែលស្វាមីរកបានហើយដូចថាប្តីហ្នឹងខំទៅធ្វើការរកមកបានដាក់លុយចូលក្នុងបែងឲ្យប្រពន្ធនឹងត្រូវចេះចាយប្រឹកសំចៃអីដូចថាទុកដាក់ឲ្យបានត្រឹមត្រូវអញ្ចឹងយើងមិនត្រូវចាយកាចាស់ខ្ជាយអីជាដើមនឹងហើយដល់ទី5អូសាមិនខ្ជិលច្រអូដូចថាអូសាធ្វើការបើប្តីនឹងរាយមាយអីវ៉ាន់អីប្តីប្រដាស់នឹងប្រពន្ធនឹងត្រូវចេះយករៀបទៅវិញសម្អាតផ្ទះ clean នេះជាដើមនឹងគឺទួលនីតិរបស់ប្រពន្ធហើយអានឹងអេប្តីនៅទំនេររហូតទៅមិនចាំបាច់ធ្វើអីទេអានឹងអញ្ចឹងនឹងហើយគឺប្រពន្ធត្រូវសង្គ្រោះដោយធ5យ៉ាងដូច្នេះនៅចំណុចនេះអាត្មាភាពមើលឃើញនៅគោលធទី4មានន័យថារក្សាទ្រព្យសម្បត្តិដែលស្វាមីរកបានមកហើយអញ្ចឹងទេប្រពៃណីខ្មែរយើងនឹង
នៅស្រុកនេះគេមិនដឹងធ្វើម៉េចណាបើថានៅស្រុកជាងប្រពៃណីខ្មែរហ្នឹងតែប្តីមិនកាន់លុយទេប្តីហ្នឹងគិតតែតរស៊ីហើយប្រពន្ធហ្នឹងណាក់ទុកដាក់ដូច្នេះការដែលគ្រួសារមានឬក៏ក្រគ្រួសារតកុំតកើងមានយោអីគ្រប់សពបែបយ៉ាងហ្នឹងក៏ដោយសារប្រពន្ធហ្នឹងដែរប្រពន្ធហ្នឹងណាក់ចេះទុកដាក់ទ្រព្យសម្បត្តិក្នុងនេះដែរអាត្មាភាពសុំលើកយកចំណុចមួយដែរក្នុងច្បាប់ស្រីច្បាប់ស្រីហ្នឹងដែលរៀបរៀងឡើងដោយបណ្ឌិតម៉ឺនម៉ៃបណ្ឌិតម៉ឺនម៉ៃហ្នឹងណាហៅថាច្បាប់ស្រីច្បាប់ស្រីហ្នឹងខ្មែរយើងមានប្រពៃណីគោរពទៅតាមច្បាប់ស្រីហ្នឹងពីដើមហ្នឹងខ្មែរយើងកាលណាស្រីពេញក្រមុំទៅឲ្យចូលមកលុបហើយឲ្យចូលមកលុបហ្នឹងចាស់ចាស់គេឲ្យរៀនច្បាប់ស្រីឲ្យនៅក្នុងមកលុបហ្នឹងរៀនច្បាប់ស្រីប៉ុន្តែច្បាប់ស្រីហ្នឹងមានដល់បណ្ឌិតម៉ឺនម៉ៃបាននិពន្ធហ្នឹងមានដល់727កថាខណ្ឌប៉ុន្តែអាត្មាភាពយកសុំលើកយកលែងកថាខណ្ឌទី34រហូតដល់កថាខណ្ឌទី60ដែលស្ដីអំពីភ្នក់ភ្លើងទាំង3ហើយញោមដឹងភ្នក់ភ្លើងទាំង3ហ្នឹងអីទេអីខ្លះភ្នក់ភ្លើងទាំង3ហ្នឹងទី1កំណំភ្លើងក្នុងចេញទៅក្រៅកំណំភ្លើងក្រៅចូលទៅក្នុងហើយដល់ទី2អររក្សាទំនុកបំរុងម្ដាយឪពុកហើយដល់ទី3ហ្នឹងឋានៈធ្នំឬក៏ថែរក្សាប្តីឬក៏ស្វាមីនឹងច្បាប់ស្រីអញ្ចឹងមានន័យថាភ្នក់ភ្លើងទី1នឹងមិនអោយយកភ្លើងពីក្នុងចេញទៅក្រៅភ្លើងពីក្រៅចេញពីក្នុងមានន័យថារឿងរ៉ាវក្នុងប្រទេសនឹងស្វាមីភរិយាសោកទុក្ខអីកុំប្រាប់ម្ដាយក្មេកម្ដាយខ្លួនកណាប្រាប់ទៅចេះចេញរឿងចេញរឿងទៅឆេះចេះមានរឿងតទៀតអញ្ចឹងរក្សាតែប្តីជាប្តីអីនឹងកុំប្រាប់ឲ្យប្តីក៏អញ្ចឹងដែរបើប្រពន្ធខឹងប្រពន្ធខឹងអីកុំយកទៅប្រាប់អ្នកផ្សេងដែររក្សាសម្ងាត់រឿងគ្រួសារហ្នឹងបានគ្រួសារហ្នឹងបានសោកហើយបើយើងយករឿងគ្រួសារទៅប្រាប់គេទៅគេយកទៅតហេតុហួរទៅមានរឿងមានរាវណែច្បាប់ស្រីមានន័យអញ្ចឹងហើយបន្តមកទៀតមង្គលដែលព្រះសម្មាសម្ពុទ្ធសម្ដែងមួយប្រការទៀតនោះហៅថាការងារមិនច្បុកច្បល់នោះជាមង្គលដល់ដំដែរទេប្រធរទេសនាដែលអាត្មាភាពសម្ដែងនៅថ្ងៃនេះក៏សន្និមត់ទៅតាមពេលបញ្ចប់ទៅតាមពេលវេលាក៏ប៉ុន្តែមុននឹងបញ្ចប់នោះអាត្មាភាពក៏សូមពុទ្ធផ្ដុំប្រមុំប្រមូលកងការកុសលទាំងអស់ដែលកើតឡើងអំពីការស្ដាប់និងការសម្ដែងប្រធមមកនេះសូមចែកជូនដល់ពុទ្ធបការីជនរបស់ញាតិញោមទាំងអស់ដែលបានចែកឋានទៅកាន់បរលោកហើយនោះក៏សូមឲ្យលោកអ្នកទាំងនោះបានទទួលនូវឥទ្ធិធម្មនុញ្ញផលនេះដោយពួកគាត់ធ្វើដោយបន្តដៃហើយចំពោះញាតិញោមដែលខំមកអង្គុយបត់ជើងស្ពឹកដៃស្ពឹកជើងស្ដាប់បន្ទោនៅក្នុងឱកាសនេះក៏សូមអោយញាតិញោមបានទទួលនៅឥទ្ធិធម្មនុញ្ញផលនេះហើយដោយអានិសង្សនៃការស្ដាប់បន្ទោនេះក៏ជាទីពឹងជានិស័យមួយដើម្បីបានជួបនៅព្រះសិអាមេត្រីឬក៏ជាទីអស់ទៅនៅអាសវៈកិលេសដល់នៅទីបំផុតនៃជាតិគឺព្រះនិព្វាននៃពេលអនាគតកំបីឃ្លៀងឃ្លាតឡើយហងអាយ៉ាងធម្មទេសនាសង្ខេបេណសមត្តារីប្រធរទេសនាដែលអាត្មាសម្ដែងនៅក្នុងឱកាសនេះក៏សន្មតថាបញ្ចប់ត្រឹមតែប៉ុណ្ណាឯងអេវ៉ាំងសាធុសាធុព្រះគុណYeah, I'm sorry.
Yeah.